ទស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយដងគឺបបន់ជាមួយនឹងកីឡាករខ្សែប្រយុទ្ធរបស់ក្លឹប Spurs កីឡាករស៊ុនហុងមីញបានលើកឡើងថាលោកចង់បន្តលេងនៅក្លឹប Spurs ជាជាងការផ្លាស់ទៅលេងនៅក្លឹបអារ៉ាប៊ីសាអូឌីតខ្សែប្រយុទ្ធក្លឹប Tottenham Hotspur កីឡាករស៊ុនហុងមីញបានលើកឡើងថាលោកអាចផ្លាស់ទៅលេងនៅអារ៉ាប៊ីសាអូឌីតបានដើម្បីបន្តអាជីពរបស់លោកប្រសិនបើឪពុកចង់ប៉ុន្តែបានជ្រើសរើសបន្តលេងនៅ Premier League ដើម្បីសងមួយវិញសម្រាប់ខ្លួនលោកផ្ទាល់ បន្ទាប់ពីយុទ្ធនាការ2022-2023ដែលមានការខកចិត្តនេះប այ យងតាមសារព័ត៌មានស៊ីណេចេញផ្សាយនៅថ្ងៃទី18ខែកក្កដាឆ្នាំ2023ក្លាកកស៊ុនហូមីងបានឈ្នះពានស្បែកជើងមាសនៅលីកព្រីមលីកសម្រាប់ការរកបានក្រុមបាល់ទ្រាំច្រើនជាងគេក្នុងរដូវកាល2021-2022ជាមួយនឹង23គ្រាប់ប៉ុន្តែការរករបូសនឹងប័ណ្ណបងទម្រង់លេងបានធ្វើឲ្យក្លាកកអន្តរជាតិកូរ៉េខាំងត្បូងរុកនេះ ក្រុមបានក្របបាល់ត្រឹមតែ10គ្រាប់ប៉ុណ្ណោះកាលពីរដូវកាលមុនខណៈក្លឹបស្ពឺបានបញ្ចប់នៅចំណាត់ថ្នាក់ទី8កីឡាករវ័យ31ឆ្នាំរូបនេះត្រូវបានចុះផ្សាយពីការផ្ទេរទៅលេខនៅអារ៉ាប៊ីសាអូឌីតប៉ុន្តែក្នុងសន្និសិទសារព័ត៌មានមួយនៅទីក្រុង Perth ប្រទេសអូស្ត្រាលីមុនពេលប្រកួតមិត្តភាពអន្តរជាតិទល់នឹងក្រុម West Ham United លោកបានបញ្ញាថានឹងបន្តលេងជាមួយក្លឹបដែលមានមូលដ្ឋាននៅភ ieck ខាងជើងទីក្រុង London អាចប្រសិនបើខ្ញុំចង់ទៅទីនោះខ្ញុំនឹងទៅទីនោះមិនមែនទីនេះទេលោកបានលើកឡើងជាមួយនឹងសំដេចខ្ញុំស្រឡាញ់ការលេងបាល់ទាត់តាមពិតទៅលុយវាក៏សំខាន់ដែរប៉ុន្តែខ្ញុំមានក្តីសុបិនលេងនៅព្រីមលីកហើយនៅមានរឿងច្រើនទៀតដែលត្រូវធ្វើ